Movie ឲ្យទាន់ពេលវេលាមិនមកទេអ្នកគ្នាខ្ញុំត្រូវមួយលឿននេះដូចស្បុកពេញទៀនចឹងនេះឆ្ងាញ់ OK យើងជោគជ័យហើយទីបំផុតទីបំផុតទីគេទៅវាអូយ marshmallow ខាងហូលូ អូលំស្រួយ គឺតោះគ្នាថ្ងៃនេះគឺយើងនឹងមកធ្វើជាមួយនឹង strawberry ខាង Hulu marshmallow ដែលថ្ងៃនេះដែរគឺខាង Hulu ហ្នឹងគឺយើងអត់ប្រើជាមួយនឹងស្ករគឺយើងប្រើជាមួយនឹង marshmallow ម្ដងនេះទៅគឺថាខ្ញុំឃើញមួយរយៈហ្នឹងគឺ TikTok ខ្ញុំណា viral ខ្លាំងមែនទែនជាមួយនឹង strawberry marshmallow ខាង Hulu ហ្នឹងណាឥឡូវខ្ញុំមានជាមួយនឹង marshmallow អ្នកគ្នា marshmallow យេហើយគឺយើងត្រូវប្រើប្រាស់ជាមួយនឹងប្រភេទខ្ទះអគ្គិសនីអ្នកគ្នាដែលយើងធ្វើម្ហូបឬមួយក៏អធ្វើនំអីទៅវាអត់ជាប់នឹងបាតខ្ទះអ្នកគ្នាគឺយើងធ្វើការអូជុំវិញខ្ទះយើងតែម្ដងណាត្រូវធ្វើការសកត់បន្តិច អ្នកគ្នាបន្ទាប់មកគឺយើងធ្វើការ movie ឲ្យទាន់ពេលវេលានេះ move ចេះមានអីច្រឡំយកដៃខ្លួនឯងទៅអូអាលីវគ្គនេះត្រូវប្រុងប្រយ័ត្នតិចព្រោះថាវាឆាប់នេះណាអូយមេតលាម្លេះលោកអើយអូយមិនមកទេអ្នកគ្នា ក៏ឡងពេលខ្ញុំចាំម៉ាក់ខ្ញុំយកខ្ទះទៅលាងខ្ញុំសាកយក marshmallow មកអាំងគឺអាំងកោតាដល់គ្នាដោយសារតែវាក្តៅខ្លាំងហ៎ឥឡូវឡើងអាំង marshmallow បានណាគាត់មើលដល់យើងចាប់ដើមធ្វើមួយទីយើងសាក់ធ្វើសាក់ថ្មីនិយាយទៅគឺឆាស្រួលធ្វើតែអ្នកគ្នាអត់តែយើងហ្នឹងមានគេអត់ធ្មត់ព្រោះថាធ្វើពពួកហ្នឹងគឺយើងត្រូវអត់ធ្មត់ខ្លាំងពីអ្នកគ្នានេះវានឹងចេញមករបៀបលក្ខណៈបែបនេះណាពេលដែលយើងមូទៅគឺហាវាចេញមករបៀបស្ករយើងទាញចឹងមកនេះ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 ឃើញទេវាបែបហ្នឹងហ្មងអ្នកគ្នាខ្ញុំត្រូវមួយលឿននេះដូចស្បុកពេញទៀនចឹង អ្នកគ្នាខ្ញុំមានអារម្មណ៍ថាវាស្តៀងអាស្ករនេះគេដាក់ក្នុងនំ នំប៉ពី ញ៉ាំនេះហ្មងចឹងនេះឆ្ងាញ់អឺសូថាខ្ញុំសូមយកខ្ទះទៅលាងក្លិនហើយចាំមកធ្វើម្ដងទៀតអ្នកគ្នាលើកនេះហើយគឺយើងនឹងមកអូស marshmallow អត់គឺខ្ទះតែម្ដងនេះអ្នកគ្នាយើងអូសមកនេះអូសមកអញ្ចឹងណាដូចក្នុងវីដេអូនេះបាទត្រូវចិត្តទៅជាហើយត្រូវប្រយ័ត្ននឹងកម្ដៅបន្តិចសម្រាប់អូនអូនដែលគាត់ធ្វើគឺត្រូវមានឪពុកម្ដាយនៅចិត្តដែរដោយសារតែវាក្តៅខ្លាំងអ្នកគ្នាចង់ឲ្យអាចធ្វើបានម្នាក់ឯងទេជោគជ័យហើយអ្នកគ្នា នេះគាត់ឯងលើកអានេះមក អ្នកគ្នាយើងជោគជ័យហើយទីបំផុតទីបំផុតទីគេទៅនេះអូយ marshmallow ខាង Hulu នេះតែនេះខ្ញុំបានអស់សមត្ថភាពហើយអ្នកគ្នាឥឡូវហ្នឹងគឺខ្ញុំសាកឲ្យប្អូនខ្ញុំមកធ្វើម្ដងអ្នកនរគ្នាឥឡូវដល់វគ្គប្អូនខ្ញុំម្ដងមិនដឹងថាពិបាកឃើញគេស្មានតែខ្ញុំធ្វើហ្នឹងស្រួយហ្នឹងឯង ឡើងស្អាតឡើងជោគជ័យខ្ញុំធ្វើលើកទី1ជោគជ័យ តោះឥឡូវយើងមកភ្លក់ស្នាដៃ Not better try អូ លំស្រួយ នេះសាហាវអឺហើយលក់បាននេះគឺខ្ញុំធ្វើលើកទី1អ្នកខ្ញុំមានថាធ្វើស្រួលជាងធ្វើស្ករខាងហូលូតែភាគច្រើនខ្ញុំឃើញអអ្នកខ្លះគេធ្វើ fail แล้วអ្នកខ្ញុំ មកខ្ញុំភ្លក់ស្នាដៃខ្ញុំម្ដង จะควายលើដែរអ្នកគ្នាមកឆាក់ឲ្យវាចង់ស៊ីដែរយកតែពីចង្កាក់ឲ្យវាយ៉ាវាមក វាមួយយ៉ាងម្នាក់មួយតាំងហ៊ូលូវាដូចគ្នា មកបងបងណាខ្លះចូលចិត្តញ៉ាំរបស់ផ្អែមផ្អែមហើយរបៀបថារបស់ប្លែកៗដូចខ្ញុំចង់ការញ៉ាំបែបហ្នឹងនឹងឯងអ្នកគ្នាគឺវាបដាឲ្យឡើងមុនចង់ឲ្យតគ្នាកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់ណា Check this out. I look good. នេះតគ្នាចង់បានស្បែកមុខ glow មានសំណើមើលទៅគឺថា glass skin បែបនេះស្បែកមុខដែលចាញ់ចាំងនឹងភ្លើងអ្នកគ្នាគឺខ្ញុំមាន tip ងាយងាយ tip ទី1ហ្នឹងគឺអ្នកគ្នាត្រូវជ្រើសរើសប្រើប្រាស់ជាមួយនឹងលេការពារកម្ដៅថ្ងៃហើយមួយរយៈហ្នឹងគឺថាខ្ញុំឃើញលេការពារកម្ដៅថ្ងៃ Blue UV ក៏ដូចជា Pink Baby របស់ Mami Sa គឺថាផ្ទុះការចាប់អារម្មណ៍ខ្លាំងមែនតើ Blue UV នេះអ្នកគ្នាគឺថា good ខ្លាំងមែនតើអ្នកគ្នាគ្រាន់តែដាក់មកឆ្វាយគឺថាជួយ tone up ស្បែកមុខក៏ដូចជាផ្ដល់សំណើមស្បែកមុខយើងបានមួយកម្រិតទីហើយចំណុចដែលធ្វើឲ្យ Blue UV នេះគឺកាន់តែផ្ទុះហ្នឹងអ្នកគ្នាគឺដោយសារតែ Blue UV នេះគឺជួយព្យាបាលទាំងមុខរោលទៀតជាប្រភេទលេការពារកម្ដៅថ្ងៃឯងក៏ប៉ុន្តែគឺថាជួយព្យាបាលស្បែកមុខរោលក៏ដូចជាកន្ទួលចង់គឺថាអូយពិសេសខ្លាំងមែនតើអ្នកគ្នាហើយខ្ញុំប្រើឡើងចិត្តអស់ហើយណាហើយបើ Pink Baby នេះវិញគ្រាន់តែដាក់មកឆ្វាយគេអ្នកគ្នាគឺថាអូយដោយសារតែវាជួយបបាំងស្នាមក៏ដូចជាជួយ cover ស្នាមយើងបានល្អហើយមិនតែប៉ុណ្ណឹងឯងគ្រាន់តែលាបទៅគឺថាស្បែកមុខឡើង glowy ឡើងចាញ់ចាំងដូចកញ្ចក់ហើយសម្រាប់ការលាងមុខវិញគឺខ្ញុំប្រើប្រាស់ជាមួយនឹង foam cleansing Mami Sa បើយើងជ្រើសរើសជាមួយនឹង foam ណាដែលអត់ត្រូវជាមួយនឹងស្បែកមុខរបស់យើងឯងពេលដែលយើងលាងទៅគឺថាវាអត់ជ្រះបានល្អតែអ្នកគ្នាហើយសំខាន់ធ្វើឲ្យ make up ក៏ដូចជាធូលីដីហ្នឹងក៏ stay នៅក្នុងរំរោមទៀតហើយសម្រាប់ការប្រើប្រាស់សេរ៉ូមគឺខ្ញុំប្រើប្រាស់ជាមួយនឹងសេរ៉ូម។ រ៉ូមម៉ាមីសាដែលសេរ៉ូមនេះគឺផ្ដោតសំខាន់ទៅលើការជួយព្យាបាលស្លាកស្នាមស្នាមជ្រុយជ្រួញនិងជួយបន្តឹងស្បែកមុខយើងឲ្យក្មេងជាងវ័យហើយជាពិសេសប្រើគប់គូជាមួយនឹងលេ night cream ផងអ្នកនរគ្នាដែល night cream នេះគឺថាជួយព្យាបាលទាំងមុខមុនរកន្ទួលលមាស់ក្រហមមុខជាំមុខខ្សោមុខដែលមានស្នាមក៏ដូចជាសរសៃក្រហមដែល night cream នេះគឺថាជួយព្យាបាលធ្វើស្បែកមុខយើងស smooth តែម្ដងអ្នកនរគ្នាទៅគឺថាដូចថ្នាំតបចឹងណាអ្នកដែលគាត់ធ្លាប់ប្រើប្រាស់ជាមួយនឹងផលិតផលខមកពីមុនណាគឺអាចប្រើប្រាស់បានជាមួយនឹងឈុត brand ម៉ាមីសាទៅគឺខ្ញុំធានាជូនតែម្ដងអ្នកនរគ្នាកុំភ្លេច order ទៅសាកប្រើម្នាក់មួយផងណា។បាយបាយ។